ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាមកជួបនឹងខ្ញុំម្ដងទៀតហើយថ្ងៃនេះយើងមកធ្វើបង្អែមមកទៅជាកម្មមកបងប្អូនឬមកកតឹកប្រតិជាកម្មបងប្អូនទាំងអស់គ្នាគេថាវិធីធ្វើងាយៗទេបងប្អូនឲ្យតែមានគ្រឿងផ្សំគឺយើងប្រើពេលតែ15នាទីទៅ20នាទីគឺបានបង្អែមដែលមានរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំហើយហើយក្នុងនេះផងដែរនឹងខ្ញុំមានបន្ថែមជាមួយនឹងផ្លែមៀនស្រស់បងប្អូនគេថាក្លិនឈ្ងុយមែនទែនបងប្អូនអើយឈ្ងុយមែនទែនតែម្ដងបើសិនជាបងប្អូនចូលចិត្តទឹកប្រជាកម្មដូចជាបង្អែមប្រជាកម្មអាចធ្វើអីតោះចូលមកមើលវីដេអូនេះជាមួយអ្នកទាំងអស់គ្នាខ្ញុំទិញឈុត5ដុល្លារបងប្អូន4ដុល្លារ5កាក់គឺនឹងខ្ញុំទិញនៅក្នុងម៉ាត1កន្លែងហើយនេះគ្រឿងផ្សំរបស់គេមានច្រើនមុខដែរបងប្អូនមាន8 9មុខអញ្ចឹងណាហើយនឹងខ្ញុំមានបន្ថែមមកជាមួយនឹងមានស្រស់ផងដែរជាដំបូងនឹងយើងចាក់ជ័របេះចូលបងប្អូនជាមួយនឹងគេហៅថាប្រតិជាកម្មយើងលាងវា4 5ទឹកឲ្យបានស្អាតជាមុនសិនដោយសារតែពេលដែលយើងត្រាំហើយអាចយកវាទៅលាងបានទេហើយនេះជាដបសម្រាប់ច្រកបង្អែមរបស់យើងគឺនឹងខ្ញុំមកស្រុះជាមួយនឹងទឹកកដៅឥឡូវនេះខ្ញុំត្រាំពីល្ងាចអញ្ចឹងមកយកព្រឹកឡើងគឺថាបានមួយឆ្នាំតែម្ដងបងប្អូនអស់គ្នាគឺជាប់ពេះជាមួយនឹងប្រតិជាកម្មណាពីមុខនឹងយើងលាងទឹកឲ្យស្អាតជាមុនសិនហើយយើងយកមកត្រាំ8ទៅ10ម៉ោងអញ្ចឹងយើងត្រាំពេលល្ងាចទៅព្រលឹមឡើងគឺថាអាចយកមកធ្វើបង្អែមបានហើយបងប្អូនបងប្អូនឃើញទេគេថាច្រើនមែនតែនហើយចំពោះពីមុខនេះផងដែរនៅពេលដែលយើងត្រាំហាត់អាចលាងទឹកបានទេអញ្ចឹងបងប្អូនត្រូវលាងសម្អាតឲ្យបានស្អាតជាមុនសិនទើបយកមកត្រាំជាក្រោយបងប្អូនទាំងអស់គ្នាហើយជំហានបន្ទាប់ហ្នឹងគឺនាងខ្ញុំត្រាំមកគេហៅថាផ្សិតផ្កាថ្មបងប្អូនមកមុខនេះយើងដាក់ត្រាំវារយៈពេល2ម៉ោងហើយលាងទឹកវា4 5ទឹកឲ្យស្អាតបងប្អូនច្រាំក៏បានចុះកត្រៃកាត់វាក៏បានដែរទូចទូចអញ្ចឹងណាហើយនេះគឺជាគេហៅថាព្រលឈូកជាមួយនឹងស្រូវសាលីគឺយើងលាងវា4 5ទឹកឲ្យដាក់ត្រាំដូចគ្នាបងប្អូនក្រពឈូកហ្នឹងក៏យើងត្រាំរយៈពេល2ទៅ3ម៉ោងដូចគ្នាផងដែរចំពោះក្រពឈូកហ្នឹងបងប្អូនលាងវាឲ្យស្អាតចឹងទៅហើយយកបដូរចេញណាហើយចំពោះទឹកនឹងខ្ញុំប្រើចំនួន4លីត្របងប្អូនទាំងអស់គ្នាគឺថាខាប់ល្មមតែម្ដងបើមិនជាបងប្អូនចូលចិត្តជាលក្ខណៈបង្អែមខាប់ដាក់ទឹក3លីត្របានទេតែបើចូលចិត្តជាទឹកប្រតិជាកម្មអាចដាក់15លីត្រតែហើយមានដាក់ស្លឹកតែ4 5ស្លឹកចឹងទៅដើម្បីឲ្យក្លិនឈ្ងុយបងប្អូននេះគឺជាស្រូវសាលីប្រលឈូកជាមួយនឹងផ្សិតជាកដៅបងប្អូនផ្សិតកាថ្មសំទោសគឺយើងកាត់វាទូចទូចចឹងណាហើយដាក់ចូលគ្នាចឹងទៅដោយសារយើងបង់វាក្នុងពេលតែមួយចឹងណាហើយនេះក្របឈូកគឺខ្ញុំលាងសម្អាតហើយប្របែកវាជា2ជា2ចឹងទៅឥឡូវនេះគឺថាទឹកពុះហើយបងប្អូនជំហានដំបូងហ្នឹងគឺយើងដាក់មានក្រៀមជាមួយនឹងក្របឈូកចូលបងប្អូនបងប្អូនរងាស់តែ5ទៅ10នាទីយ៉ាងយូរបំផុតទៅបានហើយក្របឈូករបស់យើងគឺផុយហើយមានយើងនឹងក៏រីកល្អចេញជាតិផ្អែមផងដែររយៈពេល5នាទីកន្លងផុតទៅគឺយើងដាក់ស្រូវសាលីប្រើឈូកជាមួយនឹងផ្សិតផ្កាថ្មបងប្អូនហើយយើងរងាស់តែ5នាទីតែប៉ុណ្ណោះបន្ទាប់មកទៅយើងដាក់ប្រតិជាកម្មជាមួយនឹងជាប់ពេះចូលទៀតណាបងប្អូនអ្នកគ្នាអញ្ចឹងសរុបមកគឺយើងរងាស់វាប្រហែលជា5នាទីអីបានហើយបងប្អូនបើសិនជាមានពពុះតិចតិចចឹងបងប្អូនអាចដឹងពពុះចាញ់ណាគឺថានេះខ្ញុំប្រាប់ទឹក4លីត្រប៉ុណ្ណឹងបងប្អូនឲ្យល្មមអត់ខាប់អត់រាវទេប៉ុណ្ណឹងល្មមញ៉ាំដាក់ចានញ៉ាំក៏បានដាក់ចូល10កែវក៏បានដែរបងប្អូនហើយចំពោះស្ករហ្នឹងគឺមួយឈុតគេនឹងល្មមបន្ទាប់មកនឹងខ្ញុំដាក់រសៃមាសជាមួយនឹងមានស្រស់ហ่าបងប្អូនឈ្ងុយមែនតែនបើសិនជាបងប្អូនចូលចិត្តក្លិនឈ្ងុយអាចប្រើមានស្រស់ឲ្យបានច្រើនបន្តិចហើយរយៈពេល5នាទីឃើញថាមានស្រស់យើងឆ្អិនណាវាអណ្ដាតមកលើសសអញ្ចឹងបងប្អូនទាំងអស់គ្នាគឺថាក្លិនឈ្ងុយមែនតែនឈ្ងុយស្លឹកតែផងឈ្ងុយយកផ្លែមានស្រស់ផងបងប្អូនអើយឈ្ងុយមែនតែនតែម្ដងហើយផ្អែមលំពិនហ្នឹងល្មមបើសិនជាបងប្អូនចូលចិត្តផ្អែមអាចបន្ថែមស្ករបានណាប៉ុន្តែនឹងខ្ញុំដាក់មានស្រស់ហើយអញ្ចឹងខ្ញុំអត់បន្ថែមស្ករទេ
ទឹក4លីត្រឬស្ករដែលគេដាក់ជាមួយនឹងឈុតមកហ្នឹងគឺថាល្មមតែម្ដងបងប្អូនអស់គ្នាការរងាស់ហ្នឹងមិនមែនយើងបើកភ្លើងខ្លាំងទេបងប្អូនបើកហឹមហឹមល្មមតិចតិចហ្នឹងគឺថាអាចឲ្យបងអែមរបស់យើងហ្នឹងមានរសជាតិឈ្ងុយឆ្ងាញ់ផុយបានល្អហើយជាចុងក្រោយគឺយើងដាក់ក្រប់ឈីចូលជាមួយនឹងក្រប់គូជីណាហើយដាក់ជាមួយនឹងគេហៅថាស្ករថ្មបងប្អូនស្ករដំដំហ្មងយើងដាក់ចូលទៅវាពុះប្រហែលជា5នាទីអីហ្នឹងគឺរលាយអស់ហើយស្ករហ្នឹងហើយបត្រានឹងខ្ញុំអត់ដាក់ទឹកមើលទេបងប្អូនគឺនឹងខ្ញុំកាត់វាយកត្រៃកាត់អញ្ចឹងណាយកក្របចេញដើម្បីឲ្យវាចេញជាតិផ្អែមមកបងប្អូនទាំងអស់គ្នាហើយនេះគឺថាបង្អែមរបស់យើងឬក៏ទឹកប្រលិជ្ជកម្មយើងហ្នឹងមួយឆ្នាំបឹបហ្នឹងគឺថាឆ្អិនរួចរាល់ហើយបងប្អូនគឺថាប៉ុណ្ណឹងបងប្អូនខាប់ល្មមតែម្ដងរសជាតិវិញអូយឲ្យបន្ទុក10លើ10តែម្ដងញ៉ាំទៅបើសុខភាពបងប្អូនត្រជាក់ក្នុងជំនួយសុខភាពអញ្ចឹងណាយើងកុំសើញ៉ាំផ្អែមពេកអត់ល្អទេអញ្ចឹងហើយយើងដាក់ផ្អែមល្មមតាមអ្វីដែលគេដាក់មកឈុតអញ្ចឹងណាបើសិនជាបងប្អូនចូលចិត្តផ្អែមអាចបន្ថែមស្ករបានប៉ុន្តែនឹងខ្ញុំបន្ថែមមានស្រស់អញ្ចឹងទៅគឺថារសជាតិហ្នឹងគឺផ្អែមល្មមហើយឈ្ងុយឆ្ងាញ់មែនតែនឈ្ងុយក្លិនមានផងឈ្ងុយក្លិនស្លឹកតាយផងអញ្ចឹងណាបងប្អូនហើយក៏ដូចចែកអ្នកចិត្តខាងម្នាក់បន្តិចម្នាក់បន្តិចទៅសល់ប្រហែលច្រកដំអញ្ចឹងណាដាក់ទូខ្លះសេបងប្អូនញ៉ាំបានមួយសប្តាហ៍ឯណោះទៅខូចអញ្ចឹងណានេះគឺនឹងខ្ញុំដាក់ចានបងប្អូនហើយនេះកំហាប់គេប៉ុណ្ណឹងគឺទឹក4លីត្រជាមួយនឹងគ្រឿងផ្សំប៉ុណ្ណឹងគឺថាល្មមមកបងប្អូនអត់ខាប់អត់រាវទេហើយរសជាតិនឹងគឺថាឆ្ងាញ់មែនតែនចំពោះបងប្អូនដែលមិនចេះធ្វើមើលវីដេអូនេះហើយគឺថាងាយមែនតែនបងប្អូនអត់តែយើងមានគ្រឿងផ្សំហ្នឹងហើយយើងធ្វើតែ15នាទីតែ20នាទីហ្នឹងគឺទទួលបាននៅបង្អែមទឹកប្រតិជាកម្មដែលមានរសជាតិឈ្ងុយឆ្ងាញ់ហើយបើសិនជាបងប្អូនចូលចិត្តក្របឈីនិងក្របគូជីច្រើនហ្នឹងអាចបន្ថែមពីក្រៅបានណានឹងខ្ញុំបន្ថែមពីក្រៅមកមុខបន្តិចមកមុខបន្តិចអញ្ចឹងទៅឃើញបងអែមរបស់យើងហ្នឹងកាន់តែមានកំហាប់អញ្ចឹងវីដេអូសម្រាប់ធ្វើបងអែមប្រតិជាកម្មក៏ដូចជាទឹកក៏ប្រតិជាកម្មហ្នឹងដល់ទីបញ្ចប់ហើយបងប្អូនអរគុណចំពោះការតាមដានវីដេអូមួយនេះ complete ជួយ like និង share ម្នាក់មួយផងណាអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយទៀតណា bye bye